ជម្រាបសួរសូមតាមតាមឆាណែលរបស់ខ្ញុំថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយដើម្បីណែនាំអ្នកដល់គ្នាពីរបៀបភ្ជាប់កំរងដោលុយរបស់ Smart Xchange 20សេនយើងដោបាន3លាហើយយើងលេងអ៊ីនធឺណិតបានរយៈពេល2ថ្ងៃយើងអាចធ្វើការខលការផ្ញើសារក្នុងពេលបច្ចុប្បន្នបានរយៈពេល2ថ្ងៃពេញឥឡូវនេះយើងចូលមកធ្វើការដោលុយ20សេនរបស់ Smart ទាំងអស់គ្នារបៀបដោគឺយើងចុចកាយ656កាយ លេខ20ត្រង់ជ្រ وق បន្ទាប់មកយើងចាប់ជូនទៅនោះយើងនឹងបានដោលុយ20សេនដោបាន3ឡាយើងលេខអ៊ីនធឺណិតបានរយៈពេល2ថ្ងៃពេញហើយយើងមើលពីរបៀបឆែកមើលលុយដែលយើងបានដោរួចនៅក្នុងប្រព័ន្ធស្មាតហ្នឹងនៅក្នុងគម្រោងស្មាតអេឆេងហ្នឹងគឺយើងធ្វើការចុចអផ្កាយ656ផ្កាយលេខ0ត្រង់ជ្រ وق បន្ទាប់មកយើងចាប់ជូន នោះយើងនឹងឃើញលុយដែលមាននៅក្នុងគណនីរបស់យើងហើយហើយមួយទៀតវិញរបៀបឆែកមើលលេខទូរស័ព្ទរបស់យើងនៅក្នុងប្រព័ន្ធស្마트ហ្នឹងគឺយើងធ្វើការចොចផ្កាយលេខ2ត្រង់ជ្រ وق ទៅមកយើងចොចជូនទៅនោះយើងនឹងឃើញលេខទូរស័ព្ទរបស់យើងហើយឬក៏មួយបែបទៀតយើងចොចផ្កាយលេខ400ត្រង់ជ្រ وق ហើយចොចបញ្ជូននោះយើងឃើញលេខទូរស័ព្ទរបស់យើងដែរឬក៏មួយបែបទៀតយើងចොចផ្កាយ 887ត្រង់ជ្រ وق ហើយចុចជូនទៅនោះយើងឃើញលេខទូរស័ព្ទរបស់យើងនៅក្នុងប្រព័ន្ធស្មាតណឹងដែរហើយមួយវិញទៀតរបៀបឆែកមើលឈ្មោះអ្នកប្រើលេខទូរស័ព្ទវិញគឺយើងធ្វើការចុចផ្កាយលេខ5លេខ6លេខ7ត្រង់ជ្រ وق ទៀតមកយើងចុចជូននោះយើងនឹងឃើញឈ្មោះអ្នកប្រើលេខទូរស័ព្ទនៅក្នុងប្រព័ន្ធស្មាតណឹងហើយហើយមួយទៀតរបៀបផ្ដាច់បើមិនដូច្នេះយើងចង់ធ្វើការផ្ដាច់នៅក្នុងគម្រោងដោលុយរបស់ Smart ICING exchange នឹងវិញគឺយើងធ្វើការចុចផ្កាយ656ត្រង់ជ្រ وق បន្ទាប់មកយើងចុចបញ្ជូននោះយើងនឹងបានធ្វើការផ្ដាច់នៅគំរងដោលួយរបស់ Smart Exchange នឹងដោយជោគជ័យហើយឬក៏យើងអាចធ្វើការជ្រើសរើសគំរងណាមួយដែលយើងចង់ធ្វើការផ្ដាច់បានដោយយើងចុចទៅកាន់លេខផ្កាយ1200ត្រង់ជ្រ وق បន្ទាប់មកយើងចុចជូនទៅ នយជននឹងធ្វើការជ្រើសរើសគម្រោងផ្ដាច់ដល់ជោគជ័យចឹងវីដេអូនៃការបង្ហាញពីវិធីភ្ជាប់គម្រោងដោលុយរបស់ Smart Exchange 20សេនយើងដោបាន3ឡាយយើងលេងអ៊ីនធឺណិតបាន2ថ្ងៃគឺសូមចាប់ត្រឹមនឹងសូមអ្នកបងប្អូនជារួមចុចអសោ সাব ស្ក្រៃនិងឡាយនៅខាងក្រោមវីដេអូនេះផងសូមអរគុណ